យើងបន្តសិក្សាសម័យកាលស្តង់ដានៃប៉ារ៉ាបូលឥឡូវយើងមានសម័យកាលនេះវាមិនមែនសម័យកាលស្តង់ដាដោយសារតែយើងមិនអាចដឹងថាអាណាកំពូលទេអាណាកំពូលមើលអត់ដឹងទេសម័យកាលដែលមើលអត់ឃើញកំពូលសម័យកាលហ្នឹងវាមិនមែនសម័យកាលស្តង់ដាទេគឺយើងត្រូវសរសេរថ្មីឲ្យវាមានសម័យកាលស្តង់ដាថ្មីឃើញ x ដក1ការ៉េ x អីទៅអត់ឃើញការ៉េអានេះវានៅប៉ារ៉ាបាយទេប៉ុន្តែយើងក៏សម្គាល់យ៉ាងម៉េចយើងក៏សម្គាល់ឃើញថាកាលណាវាអញ្ចឹងណែតួនេះវាខ្វះស្អីតួនេះបើយើងមានមកតួទៀតគឺថែបូក1ទៀតទៅវាតែជាការ៉េទ្វេធីហើយអញ្ចឹងយើងទៅបូក1បើយើងបូក1ទៅដក1របស់គេវិញឥឡូវខ្ញុំបូក1ខ្ញុំដក1បន្ទាប់ពីបូក1ហើយនោះខ្ញុំបាននេះនេះតម្រងនេះការ៉េទ្វេធីខ្ញុំសេវតែការ៉េអានេះស៊ីសងទៅអានេះខ្ញុំយកបោះមកការ៉េខ្ញុំយក8ដាក់កតាតទៀតខ្ញុំបានតម្រងហ่ะតម្រងហៅតម្រងស្តង់ដាមិនក៏ហៅតម្រងស្តង់ដាតម្រងនេះអាចឲ្យយើងដឹងថាណែកំពូលវានេះ x ស្មើប្រមាណ y ស្មើប្រមាណយើងមើលដឹងកាលយើងមើលដឹងយើងហៅថាវាជាតម្រងស្តង់ដាអញ្ចឹង x ស្មើនឹង1 y ស្មើនឹង1អញ្ចឹង omega យើងអាចដឹងដឹង omega ពេលដែលយើងដឹង omega ពេលដឹង omega យើងដឹងប៉ារ៉ាបូលទៅណាយើងដឹងប៉ារ៉ាបូលយើងដឹងកម្ពស់ប៉ារ៉ាបូលហើយយើងដឹងកម្ពស់ប៉ារ៉ាបូលយើងដឹងកម្ពស់ហើយកម្ពស់វាគឺ x 1កម្ពស់តាំងនេះកម្ពស់កម្ពស់យើងដឹងអូមេហ្គាតើនេះអូមេហ្គាតើនេះអញ្ចឹងវាបាញ់ទៅរកអីបាញ់ទៅរកអ៊ីក្រិចនេះឈ្មោះទៅរកអ៊ីក្រិចឬក៏មកក្រុមអញ្ចឹងដោយសារនេះអវិជ្ជមានដកអំបីអវិជ្ជមានអញ្ចឹងប៉ារ៉ាបូលលឿនទៅចា y ក្រិចដែរប៉ា y ក្រិចបាញ់ទៅរកក្រុមប៉ារ៉ាបូលអញ្ចឹងនេះអូមេហ្គាអញ្ចឹងបន្ទាត់ប្រាប់ទីគឺនៅខ្នេះតបទៅប៉ះទៅចាកុំលំនោះនេះកុំលំអេសប៉ះអញ្ចឹងឥឡូវអ្វីដែលយើងត្រូវដឹងគឺអូមេហ្គាយើងដឹងហើយនៅសល់បន្ទាត់ប្រាប់ទីបន្ទាត់ប្រាប់ទីនោះគឺ e ក្រិចបន្ទាត់ប្រាប់ទីហៅ e ក្រិចចង់រក y ក្រិចស្មើប្រមាណគឺយើងធ្វើម៉េចចង់ដឹង y ក្រិចស្មើប្រមាណគឺយើងធ្វើម៉េចគឺយើងដឹងហើយនេះ y ក្រិចដក1 y ក្រិចដក1 y ក្រិចដក1ស្មើនឹងអីស្មើដក p ស្មើដក p ស្មើដក p p ស្មើប្រមាណយើងរកសិន p នេះគឺ4 p ស្មើដក8អញ្ចឹង p ស្មើ12 p ដែលយើងរក p បានហើយយើងអាចរកហើយរក y ក្រិចបាន y ក្រិច y ក្រិចស្មើនឹងនេះដក p ដក p ដក10ទៅបូកទៅ2 2 1យកមកនេះទៅបូក1ស្មើនឹង
ស្មើនឹង3អញ្ចឹង e ក្រេកស្មើនឹង3សំស្របហ่ะ e ក្រេកស្មើ3នេះ3អញ្ចឹង e ក្រេកស្មើនឹង3 e ក្រេកស្មើនឹង3ត្រូវហ่ะត្រូវហ่ะវាសំស្របហ่ะ f ចង់រោ f នេះ f នេះយើងមើលនេះវាមិនអាប់ស៊ីវាជាមួយអូមេហ្គាដូចគ្នាទេវានៅជាមួយអូមេហ្គានៅបជួរបតតឈោជាមួយអូមេហ្គាអញ្ចឹងកំណុំរបស់វាគឺយើងដឹងថាអាប់ស៊ីវាអាប់ស៊ីវានិងអូមេហ្គាដូចគ្នាគឺអីគឺ x ស្មើនឹង1បាន e ក្រិចខុសគ្នា e ក្រិចបាត់ដល់មកនេះ e ក្រិចដើម្បីរោ e ក្រិចដើម្បីរោ e ក្រិចយើងធ្វើម៉េចដើម្បីរោ e ក្រិចយើងមានរូបមន្តរបស់យើងគឺយក e ក្រិចដល់1ស្មើនឹង p e ក្រិចដល់1ស្មើនឹង pអញ្ចឹង e ក្រិចដក1ស្មើនឹង p e ក្រិចដក1ស្មើនឹង p ស្មើនឹង p អញ្ចឹង p នេះគឺអី p គឺដក2អញ្ចឹង e ក្រិចស្មើនឹងដក2ដក2 1មកនេះបូក1អញ្ចឹង e ក្រិចស្មើមក e ក្រិចស្មើនឹងដក1អញ្ចឹង x វាមួយអូមេហ្គាដូចគ្នា x វា1 y ក្រិចស្មើនឹងដក1អញ្ចឹងរបៀបយើងរកដើម្បីរកបន្ទាត់ប៉ះនឹងគេអាចអាបន្ទាត់ប្រាប់ទិសនឹងគេអាចប្រើរូបមន្តនឹងក៏បានប្រើដូចខ្ញុំក៏បានដែរឥឡូវកំណុំអញ្ចឹងដែរកំណុំគេមានរូបមន្តយើងរូបមន្តរបស់យើង s ស្មើនឹង k + p k + p k គឺ1 p គឺដកពីអញ្ចឹងយើងរកតាមវិធីនេះក៏បានដែរយើងរកតាមរូបមន្តក៏បានបើយើងមិនចាំយើងយករកតាមវិធីនេះយើងដឹងថាបន្ទាត់ប្រាប់ទៅគឺ e ក្រិច11ស្មើដក p យើងធ្វើអញ្ចឹងដើម្បីរកកំណុំ e ក្រិច11ស្មើនឹង p វិញអញ្ចឹងយើងប្រើវិធីនេះក៏បានយើងចាំរូបមន្តនេះក៏បានប៉ុន្តែប្រើវិធីរូបមន្តយើងបាក់ចាំយកដឹងថាអាណាទៅបូកអាណាទៅដកបើបើយកតាមវិធីនេះគឺយើងចាំបានយូរឥឡូវយើងមើលមួយទៀតសម័យកាលនេះវាអត់ទាន់ទៅស្តង់ដារដល់ហើយតែដោយសារយើងអត់ដឹងកម្ពស់កន្លែងណាណាអត់ដឹងកម្ពស់កន្លែងណាណាអញ្ចឹងយើងដឹងថាតួនេះខ្វះតួនេះដើម្បីទៅជាការ៉េទ្វេទៀតវាទៅខ្វះមកតួនេះគឺបូកមួយកាលណាយើងសេបូកក៏ទៅសេដកវិញដើម្បីសម័យកាលវាថ្លឹងគ្នាបានយើងទៅបូកទៅដកអញ្ចឹងកាលណាយើងបូកនេះយើងបានណាយើងបានថាអានេះយើងអាចទៅជាអាចធ្វើយើងទៅជាការ៉េនៃទ្វេទៀតឥឡូវខ្ញុំសេកការ៉េទ្វេទៀតបានការ៉េអានេះខ្ញុំយកមកខាងនេះខ្ញុំយក12ដាក់កតាពេលនេះសម័យកាលនេះថាបានន័យថាពីនេះមកដល់នេះធ្វើឲ្យយើងឈានទៅដល់ទាញបានសម័យកាលស្តង់ដាក្រាបានសម័យកាលស្តង់ដាយើងដឹងហើយអូមេហ្គាយើងដឹងហើយអូមេហ្គាហ្នឹង x ស្មើនឹងបើការ៉េនេះដកយើងថាវា2ការ៉េនេះបូកវាទៅជាដក2អានេះ1អញ្ចឹងអូមេហ្គាយើងទាញបានអូមេហ្គាពេលដែលទាញបានអូមេហ្គាយើងដឹងថាយើងដឹងប៉ារ៉ាបូលហើយយើងមានប៉ារ៉ាបូលមួយប៉ារ៉ាបូលយើងដឹងកម្ពស់ទៀតកម្ពស់យ៉ាងម៉េចកម្ពស់របស់យើងគឺអូមេហ្គាអូមេហ្គាស្មើមកអូមេហ្គាស្មើដក2នឹង1អូមេហ្គាដក2នេះដក2ទៅនេះចុះ1នេះឃើញទេនេះអូមេហ្គាពេលនោះយើងដឹងប៉ារ៉ាបូលបែរទៅណា
បាររបបបែកទៅរកអីបែកទៅរកអីអាចបែកអញ្ចេះក៏បានបែកអញ្ចេះក៏បានអាស្រ័យលើមេគុណនេះមេគុណនឹងវាសពវិជ្ជមានវាបែកមកអញ្ចឹងបន្តប្រាប់ទិសណាតបទិសនេះតបទិសនេះ x ស្មើប្រមាណណែសំខាន់ x ស្មើប្រមាណកុំលំអញ្ចឹងដែរកុំលំដែរនេះអាប់ស៊ីស្មើប្រមាណគឺយើងត្រូវការរោបន្តប្រាប់ទិសគឺ x ស្មើប្រមាណតែ x ស្មើប្រមាណតាម3រោអញ្ចឹងយើងរកពេសិនឡើពេយើងមកពេពេយ៉ាងម៉េចយើងដឹងថា4ពេស្មើ12ពេស្មើ13ឥឡូវបានពេហើយដើម្បីបានពេហើយយើងរកបន្តប្រាប់ទិសរបៀបរកបន្តប្រាប់ទិសគឺយើងធ្វើម៉េចចង់រកបន្តប្រាប់ទិសគេយក x នេះ x + 2ស្មើមក x + 2 x + 2ស្មើនឹងដកពេស្មើដកពេស្មើដកពេពេនេះស្មើនឹង3វាទៅជា x អញ្ចឹង x ស្មើមកដកពេដកពេនេះវាពេវាស្មើអី3អញ្ចឹងដក3ដក3 x ស្មើនឹងគេទាញមក x លើកមកវាទៅដកដក3ដក2វាទៅជា x ស្មើនឹង x ស្មើនឹងដក5 x ស្មើដក5ហើយគេផ្សេងដក5ឃើញទេគឺវាសមហេតុសមផលវិញនេះនេះដក5ខាងនេះដក2ហើយនេះវាដក5ឥឡូវគំនុំចង់រកគំនុំយើងមានរូបមន្តគំនុំទៀតគំនុំយ៉ាងម៉េចគំនុំយើងប្រើអី x + 2 x + 2ស្មើនឹង p ស្មើនឹង p ស្មើនឹង pអញ្ចឹង p របស់យើងស្មើមក p របស់យើងស្មើនឹង3អញ្ចឹង x ស្មើប្រមាណ x ស្មើនឹងលើកមកដកទៅជា1អញ្ចឹង s របស់វានេះជាមួយ omega របស់យើង omega អរណេវាដូច omega តែ absis ខុសគ្នា absis អានេះវា1អានេះវាទៅជាអានេះគឺអីអូមេហ្គានេះអាប់ស៊ីវាគឺអីអាប់ស៊ីវាគឺដក2ដក S វា1នេះអូនេះ S គឺ1អូមេហ្គាអាប់ស៊ីវាដក2បរណេ1ដក S បរណេជាមួយអូមេហ្គាដូចគ្នាដូចគ្នាគេណាគឺទីគេស្មើនឹង1ដូចគ្នាអាប់ស៊ីខុសគ្នាអាប់ស៊ីធ្វើម៉េចអាប់ស៊ីយករកឃើញមិនបាន1អញ្ចឹងរបៀបរកបន្ទាត់ប្រាប់ទិសគឺយើងប្រើរូបមន្តនេះក៏បានបើយើងមិនប្រើរូបមន្តតាមពិធីគេក៏បានយើងងាយចាំអានេះរូបមន្តយើងងាយចាំអានេះយើងអត់បាច់ចាំយើងមើលតាមសម្ដីការនឹងសេយយកមកគឺយ៉ាងម៉េចយក x + 2នេះ x + 2ស្មើនឹងដកពេយើងរកទាញទៅចំណែករកគំនុំគឺរកគំនុំយើងដឹងថាអរណេជាមួយអូមេហ្គាដូចគ្នាគឺដឹងថា1ដូចគ្នាត្រង់ថាអាប់ស៊ីដើម្បីរកអាប់ស៊ីយក x + 2 x + 2ស្មើនឹង p ជាទៀងទៅពេលនោះយើងបានគំនុំណាគំនុំចានេះគឺរបៀបរក
វាប្រកសម័យកាលស្តង់ដាគឺកាលណាវាសម័យកាលអញ្ចឹងវាមិនទាន់ទៅជាការ៉េមិនទាន់មើលឃើញកម្ពូទេសម័យកាលហ្នឹងវាមិនមែនហៅសម័យកាលស្តង់ដាទេតោះតែយើងសរសេរទៅជាការ៉េណាអានេះហៅសម័យកាលស្តង់ដាអញ្ចឹងដូចគ្នាដែរនេះសម័យកាលនេះមិនទាន់ស្តង់ដាយើងទៅរកសម័យកាលស្តង់ដាដើម្បីរកសម័យកាលស្តង់ដាយើងថែមតួថយតួថែមតួដើម្បីបានការ៉េទ្វេទីនេះថែមតួដើម្បីបានការ៉េទ្វេទីយើងសរសេរធ្វើម៉េចឲ្យវាទៅអីសរសេរយ៉ាងណាឲ្យវាទៅជាអ្នកវាទៅទៅអីឲ្យទៅជា x អី x ដកដកហាការ៉េណាការ៉េស្មើនឹង4 p ទៅចឹងអ៊ីការ៉េដកកាសរសេរវាទៅចឹងបើសេរទៅអញ្ចឹងអានេះហៅសម័យកាលស្តង់ដាហើយអានេះនេះហាស់ហ្នឹងគឺ x នេះអូមេហ្គានេះអូមេហ្គាកតនេះរបស់អូមេហ្គាគឺហាស់កាហើយយើង p យើងហៅ 4p ស្មើនឹងហ្នឹងទៅទាញហៅ p អានេះចឹងដែរយើងសេរសម័យកាលស្តង់ដាគឺ y ក្រេដល់កាការ៉េស្មើនឹងអីស្មើនឹង 4p 4p x ដកហាស់បើយើងសេរអញ្ចឹងយើងអាចដឹងអូមេហ្គាណាអូមេហ្គាគឺហាស់ស្មើហាស់គឺអាប់ស៊ីកាគឺអរណេ 4p យើងអាចហូប 4p ស្មើ12យើងហូប p គឺនេះហាស់សម័យកាលស្តង់ដានេះហាស់សម័យកាលស្តង់ដាទូទៅនេះគឺយើងទាញថែមតួថយតួទៅផ្លាស់វាទៅសម័យកាលស្តង់ដា